មចា គឺកញ្ឆុំយំ ភើបពេកកុំតរំភើបអាកលីឡើយនេះគឺរុំថតខ្លួនឯងហ្មងនេះម្ចាស់រូបមកហើយត្រូវពាក់រ៉ូបហ្នឹងមកទទួល តាមពិតទៅអនឯងគួរតែដាក់អារូបគៀកគៀកមុខបើយើងដាក់រូបចឹងពេលខ្លះអាចមានការផន់ តែសំខាន់គេសំណាងយល់អត់គេបានឃើញអត់មើលឆែកទូរស័ព្ទមកមើលបងឲ្យទូរស័ព្ទខ្លួនឯងមកប៉ុន្តែទូរស័ព្ទបងអូនេះ យ៉ាមានរូបទេតាយ៉ា រូបចែអូរូបថតនិចហ្នឹងណាអូយស្ដាច់ហើយហើយមកឡាយថ្ងៃមុននេះមានការថតរូបគេទៅទូរស័ព្ទឲ្យ គេទៅទូរស័ព្ទបាទអូនមានអារម្មណ៍មិនដែរ សប្បាយចិត្ត ចុះមិនលឺថាចង់យំ ភ័យ មួយម៉ែវិញហេអូនមានអារម្មណ៍មិនដែរ មានរកភ័យ នឹងភ័យស្អីទេ ថតសោះពេក មើលជើងយ័រអស់នេះមើលសុំមើលរូបតិចណាយ៉ា អ្នកម្ដាយមកតាមបូលីហ្មងនោះតាមបូលី សំខាន់អ្នកម្ដាយប៊ូលីសាហាវថាមុខខុសគ្នាពីរូបថតដាច់ ឲ្យយើងបើមុខតិចអត់ឲ្យបើនោះខែវនឹងខ្មែរដូចរូបធម្មតាទេតើរូបគេខ្ញុំផង ចាអូននិយាយអារម្មណ៍ពិតវិញមានអារម្មណ៍មិនដែរ មានរកភ័យ ភ័យទៀតណាឥឡូវគេដករឿងភ័យនេះចង់និយាយរឿងរំភើបអីមិនមក រំភើបអអត់ដែលបានប្រើចេះចេះគេ អត់ណាប្រើចឹងចឹងទេ បាទ តែចុះថ្ងៃមានទូរស័ព្ទប្រើអត់ទេ មានតែមានឡើងខ្ទេចខ្ញុំ ទូរស័ព្ទអូនឯងមិនដល់ទូរស័ព្ទអ្នកដែលឲ្យអូនឯងទេណា ខ្ញុំលឺនឹងទៀត បាទនេះអាលាយអស់ហើយ តែសំខាន់ឃើញអត់ឃើញធ្វើ fan ចានាងសំណាងអញ្ចឹងហើយនៅកុំភ្លេចជួយតម្លាក់រូបរាល់ថ្ងៃហ្នឹងដើម្បីយកម៉ូតូ ហ្នឹងហើយអូនប្រាប់តិចមកថាមកពីណាវិញ មកវិញខែកំពង់ចាម ពងចាមអ្នកស្រុកណាវិញ សុពធី សុខធាយបាទនេះចិត្តជាងគេបាទមកពីណាវិញអូន មកពីសៀមរាប បាទចិត្តជាងពងចាមទៀតតស៊ូណានេះសិតខ្លាចគេបោក ចាក់ចូលខ្ញុំចឹងបង បាទអូនឯងជឿសួរអូនឯងមកឆ្ងាយជាងគេចុះទៅលើបន្ទប់មកចង់1ម៉ោងហ្នឹង តាឥឡូវខ្ញុំថារូប បាទអ្នកឆ្ងាយទូរស័ព្ទបានមកដល់ផ្ទះហើយឥឡូវនេះពួកគាត់មានអារម្មណ៍ថាគាត់ភ័យរៀងខ្លួនសិតតែ ហើយអត់រៀនក លៀនសិតថ្លៃថ្លៃបាទអីមកអូនញ័រដៃញ័រជើងបាទអាអូនក៏ញ័រដៃញ័រជើងដែរបាទឥឡូវកាន់អង្គុយកាន់ថតអូនកុំកាន់ចេះកុំកាន់ចេះកាន់ឲ្យស្រួលបួនមកកាន់របៀបជឿជាក់ជឿជាក់មក ខ្ញុំញ័រដៃខ្ញុំញ័រដៃបង ហើយអូនប្រាប់ថាអត់ដែរបានប្រើទូរស័ព្ទចឹងទេបាទ អូញ័រដៃបងអើយ សឹកប្រាប់វីដេអូក្នុងវីដេអូហ្នឹងហើយប្រាប់ថាទៅដល់ផ្ទះម៉ែកុំយកទូរស័ព្ទនោះម៉ែ ម៉ែដល់តែផ្ដាំដល់ម៉ែនឹងពុកកុំយកសាប់ខ្ញុំប្រើ អូខេ មួយឆែកឆែកអត់ដឹងថាទូរស័ព្ទវាអែមតែមិនណា មើលឃើញចំណាយអត់ឆាប់ទម្លាក់រូបមកឆាប់បាននេះគេ ឥឡូវប្រកាសថាបោកទៀតអត់ អត់គេអត់បោកទេបានពិតពិត ហើយអូនមានអារម្មណ៍មិនដែរណាទូរស័ព្ទអូន ឥឡូវកំពុងស៊ូយកម៉ូតូ ណាទូរស័ព្ទអូន បង អូនឯងបានទូរស័ព្ទលុយជាងគេហ្មង ទៅខ្សែខ្ញុំខ្សែ អូនឯងឆ្ងាយមកពីឆ្ងាយបាននឹងលុយជាងគេហ្មង ណែមកពីលើបន្ទប់ បាទមុខឌឺមួយមុខឌឺមួយឌឺមិនដែរអូណាអត់បានហ៎ខឹងតម្លាក់ទៀត អាសាទៅជួយ like ជួយ share ជួយ comment ទៅអត់បោកទេ អូខេ ចា សិតតែអ្នកឆ្ងាយឆ្ងាយបងប្អូនអើយ ហើយនៅសាម៉ូតូនៅសល់អីទៀតចឹងបងប្អូនទាំងនេះគឺគុំផ្លេចអសោះហើយមួយទៀតឥឡូវនេះមានអីផ្ដាំទៅកាន់បងប្អូនទាំងអស់គ្នាតិចចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងកាដូអីពីខ្ញុំព្រោះខ្ញុំអត់មានកុហកអីសួរតអូនពីអ្នកអង្គទៅហើយសម្រាប់អ្នកដែលគាត់ធ្លាប់ឡើងបានម៉ូតូអីបងប្អូនទាំងនេះឃើញវីដេអូមុនហើយឲ្យតែបងប្អូនទាំងនេះអាសាជួយ like ជួយ share ជួយ comment ទៅដឹងបានគាត់មុននៅក្រោយយូរនឹងឆាបបងជឿសួរសម័យខ្លួនគេអត់មានខ្សែដែលស្គាល់ទេណា តែបើម៉ែកុំយកទូរស័ព្ទខ្ញុំប្រើម៉ែ នេះគឺជាបែកកជនបែកកាត់បែកកាត់នារីបន្ទាប់ដែលគាត់បានជាមួយនឹងម៉ូតូ BM នេះពីខ្ញុំមានអារម្មណ៍យ៉ាងណាដែរអូន សบายចិត្ត មើលសូអារម្មណ៍ភើបមួយមើល យេ ឲ្យខ្លាំង លោតថង សบายចិត្តយេ មើលនៅក្មេងមកយកទូរស័ព្ទអត់លើកខ្សែគាត់ថាគាត់នឹងព្យាយាមជួយ like share page នេះដើម្បីបានម៉ូតូនេះចង់បានម៉ូតូនឹងខ្លាំងមែន ខ្លាំង អូស្រឡាញ់អត់ អនាគត អូយ៉ានេះក៏អ្នកបានទូរស័ព្ទដែរអូយអូនឯងចង់បាននេះទៀតអត់បានហើយចង់បាននេះទៀតចង់បានម៉ូតូចង់បានម៉ូតូទៀតនេះម៉ូតូនេះអត់តអស់ហើយណាបងប្អូនចាហើយអត់តឲ្យគេដឹកមកថែមផងចាច្រើនមែនតើ ឃើញជាលៀងដាច់ តែទូរស័ព្ទថ្មីហ៎ កំដៅស្អាត មិនដែរមិនដែរ បាយចិត្តនៅតែឡើងយូរ អត់ទេគាត់មើលមកមុខហ៎ ហើយមកឆែកខ្ញុំវិញថាខ្ញុំសុំមកជំនួស យ៉ានេះតាមថាគ្រូតាមម្ដងថតទូរស័ព្ទថ្មីខាងក្រោយបាទ អញមកផ្លេតសោះមានកូនពីរបាត់ ហេហើយណាថតហើយណា ណាជំរាបជំរាបលាមីយើង ដល់មកហ្នឹងមែនតែញ៉ាអូន100000 ឯដល់ណៃនៅខំជ្រៀងយកលុយតែតោអាហ្នឹងយកទៅដាក់ខ្លះណាធ្វើណា អូយសុបគេ សាក់ថាដៃមែនអូនចុះណា នោះនោះហើយ មកស៊ូចង់បានកដោចង់ឲ្យតែពេលចង់ថតមួយកដោអត់ទេចង់ថតមួយ ម៉ូតូអាក្រហមម៉ូតូថ្មីហ៎ ចង់ថតមកធំទៀត ទៅថតចុះគាត់ថាអីថតចុះ មកទៅយកបន្តិចឲ្យគ្នាមកប្រាមកមុខមក ចង់ថតម៉ូតូហ៎ឥឡូវស្រឡាញ់មួយណាឥឡូវស្រឡាញ់មួយណាខ្ញុំថតមួយណាអូយទៅបងមួយ អឺមិញហ្នឹងខ្ញុំលើកមកអញនិយាយគេមិញហ្នឹងហ៎មិញហ្នឹងមកអញថាគេមិញហ្នឹងហ៎ ចាមានស្អាត អូ ក្នុងទូរស័ព្ទ មែនទេខ្ញុំមិនតិចមិនលឺចឹងខ្ញុំមិនលឺចឹងទេមិញហ៎ នេះសុអីមកថាមិនចឹង អឺបើអីមិញហ្នឹងម៉ែងអីថាម៉េចមិញហ្នឹងហ៎ ពីឃើញទូរស័ព្ទអត់ស្អាតចឹងដល់ពេលឃើញផ្ទាល់អូយស្អាតចាស់ដែរ។